បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺខ្ញុំមកចែករំលែកបងប្អូនទៀតហើយបាទពីការមើលនៅរង្វាន់ work ចេញថ្មីបាទគឺយើងកោះមកត្រូវនំសំក៏ដូចជាត្រូវអង្គុញណាបងប្អូនអញ្ចឹងបងប្អូនមួយចំនួនណាបាទបើសិនណាកោះមកឃើញរូបអង្គុញអីគឺរង្វាន់ធំហ៎បងប្អូនអើយរូបអង្គុញគឺ2099ដុល្លារហើយបើកោះមកឃើញនំសំបាទគឺ99ដុល្លារបើកោះមកឃើញអាំងប៉ាវគឺ89ដុល្លារបងប្អូន ហើយ work ឥឡូវគឺដាក់រង្វាន់ច្រើនបានមិនថាតែភេសជ្ជៈ work ទេគឺគ្រប់ភេសជ្ជៈអឺនេះអីគេក្រុមហ៊ុនអីគេទេបងប្អូននិយាយរួមទៅគឺដាក់រង្វាន់ទាំងអស់តាំងគ្រុតតាំងពីDark តាំងពី Champion Express បាទ Idol work បាទ Cambodia បាទក៏ដូចជា Dragon បាទ Dragon ក៏ដាក់រង្វាន់ច្រើនហើយខ្ញុំធ្លាប់ត្រូវ Dragon 50ដុល្លារហើយបាទគឺចេញមកត្រូវ50ដុល្លារតែម្ដង នៅតែ work អត់តន់យកបានរង្វាន់ធំទេបងប្អូន work ឲ្យចេញមុនចូលឆ្នាំនេះគឺចេញច្រើនខ្លាំងមែនទែនអញ្ចឹងជាទូទៅគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់នឹងស្រាបៀរមានរង្វាន់ខ្ញុំតែតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube, Facebook, Page, TikTok ផងដែរអញ្ចឹងបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើនឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងបញ្យល់កំប៉ុងដែលត្រូវ70% 80%បងប្អូនលេខកូដបាតវានេះគឺលេខ25សម្រាប់ខ្ញុំខ្ញុំអត់ដែលសង្កេតទៅលើលេខកូដបាតវាទេ អញ្ចឹង work មិនថាកំប៉ុងចាស់កំប៉ុងថ្មីបាទគឺខ្ញុំនៅយកគោលការណ៍ចាស់របស់ខ្ញុំទី1គឺខ្ញុំនៅតែយកបន្ទាត់វានេះអញ្ចឹងអាបន្ទាត់វានេះឥឡូវគឺទូចមែនទេនេះពុកម៉ែបងប្អូននេះប៉ិនស្អាតសក់នេះបុកចំពីក្រៅកវលកំប៉ុងចំស្អាតមែនទេតែម្ដងនេះកាលមុនអាបន្ទាត់ហ្នឹងគេធ្វើធំតែឥឡូវមួយថ្ងៃនេះចេញមកគឺបន្ទាត់ឆ្មាល់រហេតអញ្ចឹងបន្ទាត់ហ្នឹងបុកចំក្រោយចំអញ្ចឹងទីពីរគឺបើវាមិននៅពីក្រោយគឺវាចំកពកកវលក្បាលខាង ខាងនេះក៏បានខាងនេះក៏បានឬក៏ចំប្រោះកដានៅកវលកំប៉ុងអញ្ចឹងគោលការណ៍ហ្នឹងខ្ញុំនិយាយតែ80% 70%គឺវាមានត្រូវត្រូវភាគច្រើនណាបងប្អូនបើសិនជារើសអញ្ចឹងណាសម្រាប់ភេសជ្ជៈ work ណាបាទសម្រាប់ភេសជ្ជៈផ្សេងផ្សេងគឺខ្ញុំតែងតែធ្វើវីដេអូចែករំលែកនៅផ្សេងផ្សេងបន្តទៀតបាទអញ្ចឹងពុកម៉ែកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតដល់គាត់ច្រើនឥឡូវកុំឲ្យកាត់ពេលយូរអញ្ចឹង work តែពេលយើងកោះមកមានវ័នកគឺដឹងតែត្រូវវ័នហើយអ៊ុតយកអាំងប៉ាវក៏ដូចជាបាទអឺ នំសំក៏ដូចជាអង្គុញកយ3ណាគេដាក់មុនចូលឆ្នាំរងវ័នធំបងប្អូនកោះហាច់មកបើមានចកបកយើងដឹងតែត្រូវហើយបងប្អូនបាទឥឡូវនេះគឺត្រូវហើយបងប្អូនយើងអ៊ុតយករង្វាន់ធំទាំងអស់គ្នា Brand TikTok កុំភ្លេច follow account TikTok នឹងឲ្យបេះដូងម្នាក់មួយផងដើម្បីទទួលបាននៃបាទវីដេអូថ្មីថ្មីពីការមើលរង្វាន់របស់ខ្ញុំឥឡូវអ៊ុតយករង្វាន់បាទនំសំឬក៏អាំងប៉ាវបាទឬក៏អង្គុញអង្គុញបាន2000ដុល្លារជាងបងប្អូនបាទឥឡូវនេះអ៊ុតទាំងអស់គ្នាអ៊ុតតិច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  វ៉ាវឥឡូវត្រម1លានបាត់ហើយបងប្អូន1លានរៀលពិតពិតអូច្រឡំ1លានបងប្អូនគឺមួយកំប៉ុងទេណាបងប្អូនណាបាទមិញច្រឡំថា1លានណាណាបងប្អូនបាទអញ្ចឹងអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលតាមដាននៃវីដេអូរបស់ខ្ញុំបាទហើយសម្រាប់ភេសជ្ជៈ work ឥឡូវបាទអត់មានអីពិបាកទេមកកំប៉ុងក៏គេដាក់ជាលេខទូរស័ព្ទដែរបាទដាក់លេខទូរស័ព្ទឲ្យយើង call ទៅដែរបងប្អូនអញ្ចឹងអឺអឺជាចុងក្រោយខ្ញុំសូមផ្ដាំដល់បងប្អូនណាណាបាទយើងគួរតែកាត់បន្ថយបាទអឺការពិសានៅភេសជ្ជៈបាទវាអាចប៉ះពាល់ដល់សុខភាពអញ្ចឹងអឺយើងហូបក៏ហូបទៅគ្រាន់ថាយើងកាត់បន្ថយណាបងប្អូនបាទអឺមួយសប្តាហ៍អីយើងអាចដាក់មកកំប៉ុងអីចឹងឬក៏ពីរអីចឹងទៅបាទកម្រថ្ងៃដូចខ្ញុំហ៎បងប្អូនអញ្ចឹងរាល់ថ្ងៃខ្ញុំជាប្រចាំថ្ងៃខ្លះក៏ហក់ដល់2ថ្ងៃខ្លះក៏1អញ្ចឹងណាបងប្អូនហើយថ្ងៃនេះគឺ2ហើយបាទអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ bye បិទ